សំបីតែយើងចិញ្ចឹមព្រាបនឹងក៏មានសម្ពាធដែរសម្ពាធមកសម្ពាធណាខើអើយចិញ្ចឹមទៅអីអាចិញ្ចឹមព្រាបអញ្ចឹងអញ្ចឹងអីOK ហើយខ្ញុំក៏មិនថាអីខ្ញុំឲ្យដើរចេញខ្ញុំឲ្យដើរចេញព្រោះវាអត់ប្រយោជន៍មែនព្រោះនេះអានេះវាដូចព្រាបមកនេះមកគូ5 6ម៉ឺនហ្នឹងដល់ពេលព្រាបខិញហ្នឹងមកគូដល់20ម៉ឺនហ្នឹងទៅមកឌៀនហ្នឹងមកគូ50 60ម៉ឺនហ្នឹងទៅហើយពេលក្បាលតោ30 40ម៉ឺនហ្នឹងទៅហើយព្រាបអីផ្សេងផ្សេងតាមតម្លៃដូចកងោកចឹង10ម៉ឺនហ្នឹងទៅកងោកឌី20ម៉ឺនហ្នឹងទៅអញ្ចឹងវាមានតាមព្រាបតាមប្រភេទពូជអញ្ចឹងទៅណាហើយយើងចិញ្ចឹមទៅងល់ចិញ្ចឹមព្រាបអើយហេអើយសំខាន់អានេះក៏ជារបរមួយដែរហ្មងចំព្រាបឲ្យតែយើងដាក់ចិត្តថាចិញ្ចឹមបានកន្លែងយើងសំរុំអាចទទួលយកបានមានត្រង់មានអីប្រកបក៏យើងរកចំណូលបានដែរមិនថាដល់យើងនេះទេយើងដាក់មកពូជណាដែលគេត្រូវការយើងដាក់ពូជហ្នឹងមកណាមកហើយយើងដាក់តាមហ្នឹងមកហើយពូជណាដែលរៀងថ្លៃថ្លៃយើងចិញ្ចឹមមកមកទៅពូជណារៀងសំតម្លៃរៀងថ្លៃគីឡូអត់ទៅមានម៉ូយកធហើយបើភាពមន់គឺជាទូទៅហ្នឹងអញ្ចឹងគេពេញនិយមវាណាអញ្ចឹងយើងគួរតែចិញ្ចឹមឲ្យបានច្រើនទៅអានេះបើយើងអត់បំផុតក៏យើងអាចយកធ្វើសាច់បានណាយកធ្វើម្ហូបក៏វាតម្លៃវាសមរម្យប៉ុន្តែបើសួរថាផ្សេងផ្សេងយកធ្វើម្ហូបបានអត់បានដូចតែគ្នាហ្នឹងហ្មងប្រៀបអីក៏យកធ្វើម្ហូបបានដែរបញ្ជាក់ប្រៀបណាក៏យកធ្វើម្ហូបបានដែរតែសំខាន់តម្លៃហ្នឹងវាសមរម្យជាមួយនឹងការធ្វើម្ហូបដែរអត់ហើយយើងគួរតែយកវាធ្វើម្ហូបដែរអត់វាតែប៉ុណ្្នឹងឯងអញ្ចឹងបងបងសាក់គិតទៅហើយអានេះគ្រាន់តែជារបរមួយផ្នែកហើយមួយទៀតមកយើងមានពេលត្រឹមតែអឺមកព្រឹកអីឬក៏1ម៉ោង2ម៉ោងអីក្នុងមួយថ្ងៃដាក់ចំណីវាស៊ីទៅដាក់ទឹកវាលេងតិចតួចទៅក្នុងសប្តាហ៍អីនឹងក៏យើងបានដែរហើយបើយើងតែយើងមានពេលមកយើងដាក់ឲ្យច្រើនហ្មងទៅហើយយើងចាប់ផ្ដើមផុសព្រោះទីផ្សារខ្លួនឯងសំខាន់កុំសួរថាបងអាហ្នឹងមានទីផ្សារអត់បើបើខ្ញុំអ្នកលក់ខ្ញុំថាអត់ទីផ្សារមកឯងជឿខ្ញុំអត់បើខ្ញុំលក់រាល់ថ្ងៃហ្នឹងហើយបើបើសួរថាខ្ញុំប្រាប់ថាទីផ្សារមានបងឯងជឿខ្ញុំអត់បងហ្នឹងទីផ្សារខ្ញុំលក់មិនចេញហ្មងអញ្ចឹងសំខាន់ទីផ្សារលើខ្លួនឯងខ្លួនឯងអ្នកធ្វើទីផ្សារឲ្យខ្លួនឯងអញ្ចឹងយើងមានអីបើយើងមានព្រៀបអីយើងជិះតែផុសទៅមួយថ្ងៃយើងផុសបន្តិចផុសបន្តិចទៅធម្មតាតែយើងផុសឲ្យមានការចែករំលែកវីដេអូឲ្យទៅគឺបងបងគាត់មើលគាត់ share ឲ្យហើយហើយបើវីដេអូយើងមានសត្វចិញ្ចឹមបងបងដែលគាត់ស្រឡាញ់សត្វហ្នឹងបើគាត់ជាគាត់ like page បើគាត់ជាគាត់ជួយ like ជួយ share ជួយឲ្យបេះដូងជួយ comment អញ្ចឹងទៅឬក៏គាត់ comment សួរតម្លៃអញ្ចឹងទៅហើយបើយើងមានដែរយើងអត់ផុសផងគេមិនដឹងថាយើងមានអញ្ចឹងយើងបានត្រឹមមិនចាំតែគ្នាឯងបានតែត្រឹម3ម្នាក់ស្គាល់ហើយបើយើងមាន page មានអីខ្លួនឯងចាប់ផ្ដើមផុសចាប់ផ្ដើមធ្វើទីផ្សារទីផ្សារអីខ្លួនឯងមកហើយដូចរបស់ខ្ញុំតែខ្ញុំមានខ្ញុំចេះតែផុសទៅហើយសុំមក page ខ្ញុំបាន 14K ចូល 15K view មកអឹមជាងខ្ញុំនៅតែថ្ងៃខ្លះខ្ញុំលក់អត់ដាច់ដូចថ្ងៃហ្នឹងខ្ញុំទិញបានតែមួយគូទិញបានពេលតែមួយគូថ្ងៃហ្នឹងហើយនៅខាងនោះទៀតខ្ញុំអត់តន់បានដើរទៅអញ្ចឹងយើងយើងសំខាន់យើងរៀបចំឲ្យវាស្អាតទៅយើងធ្វើទីផ្សារខ្លួនឯងមកមិនបាច់ចាំបាច់ធ្វើសួរថារត់ទីផ្សារនេះទីផ្សារលើខ្លួនឯងសំខាន់បើយើងលក់ចេញអាហ្នឹងទីផ្សារយើងហើយគេស្គាល់យើងប្រើប្រើហើយហើយបើយើងចាំសួរទៅរកទៅទីផ្សារវាគ្មានទេទីផ្សារវាមិនហក់មករកយើងផ្ទាល់ទេដូចគេនិយាយថាលុយមិនរត់រកមនុស្សទេអញ្ចឹងដល់មនុស្សរត់រកលុយអញ្ចឹងដល់យើងធ្វើអីមួយឲ្យវាមើលទៅថាមានប្រយោជន៍សម្រាប់អឺអ្នកមើលទៅគាត់ជួយ share ហើយហើយតែគាត់ជួយ share ច្រើនយើងនឹងអឺ page យើងគេស្គាល់ច្រើន page យើងគេស្គាល់ច្រើនតែតែមានអ្នកចង់បានចង់ទិញព្រោះអីមនុស្សមានច្រើនយ៉ាងអញ្ចឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់បងបងចង់បានព្រៀបអាចតាក់ទងមកចូល page បានអរគុណ។